តូចល្មមតែឈ្នះបានអ្វីដែលជោគជ័យនោះរួចរាល់អស់ហើយការរីករាយគឺអារម្មណ៍នៅពេលដែលកំពុងតែធ្វើអ្នកត្រូវតែមានស្មារតីភ្ញាក់រលឹកជានិច្ចដើម្បីឲ្យសុបិនរបស់អ្នកคล้ายទៅជាការពិតគោលការណ៍ដ៏មានសុវត្ថិភាពនៅក្នុងជីវិតជាជាងកែតម្រង់អ្នកដទៃគឺការរៀបចំកែខ្លួនឯងឲ្យល្អប្រសើរមានកម្មពីរនៅក្នុងជីវិតសម្រាប់តម្រែតម្រង់ទៅរកនោះគឺទី1គឺរកឲ្យបាននៅអ្វីដែលយើងចង់បានហើយក្រៅពីនោះរីករាយជាមួយនឹងអ្វីដែលយើងបានមកមានតែអ្នកមានគតិបណ្ឌិតខ្ពស់បំផុតប៉ុណ្ណោះដែលអាចសម្រេចបាននៅរឿងទាំងពីរយ៉ាងនេះគោលដៅមិនមែនសិតតែជាចំណុចសម្រាប់ទៅដល់នោះទេផ្ទុយទៅវិញគឺជាចំណុចសម្រាប់ដើរទៅរកកិច្ចឲ្យផុតពីផ្លែលំពែងជាការងាយស្រួលក៏ប៉ុន្តែកិច្ចឲ្យផុតពីផ្លែដាវសម្ងាត់គឺជាការពិបាកដ៏យ៉ាងក្រៃលែងណាស់សុភាសិតចិនធំទទេគោះទៅវាលឺខ្លាំងណាស់ធនធានវិស័យចំអកដាក់មនុស្សឈួតអ្នកណាស្ដាប់ជួងតែមួយគឺស្ដាប់សំឡេងតែមួយការទៀងទាត់គឺជាសេចក្តីគួរសមរបស់ស្ដេចសំសិនកុំបបោលក្រែងមិនដល់ដោយប្រាថ្នាគ្មានអ្នកណាខ្វាក់ជាងមនុស្សដែលមិនព្រមចង់មើលនោះទេយើងអាចផ្លាស់ប្ដូរជីវិតរបស់យើងទាំងមូលនិងចរិតរបស់អ្នកជុំវិញយើងដោយគ្រាន់តែផ្លាស់ប្ដូរខ្លួនឯងកិច្ចការមួយដោយគ្មានទស្សនវិស័យបានប្រយោជន៍តិចតួចទស្សនវិស័យដែលគ្មានកិច្ចការគឺជាការយល់សប្តិកិច្ចការដែលប្រកបទៅដោយទស្សនវិស័យគឺជាជ័យជំនះនឹងគ្មានអ្វីកើតឡើងទេហោចណាស់ក៏ផ្ដើមពីការយល់សប្តិមួយខ្ញុំសុខចិត្តធ្វើជាអ្នកបរាជ័យម្នាក់ទៅចុះចំពោះអ្វីដែលខ្ញុំរីករាយជាមួយជាជាងជាអ្នកជោគជ័យម្នាក់ចំពោះអ្វីដែលខ្ញុំមិនចូលចិត្តគ្មានវិន័យគឺមិនមែនជាជីវិតតលតែសោះមានតែជ្រុងមួយគត់នៃចក្រវាឡប៉ុណ្ណោះដែលអាចច្បាស់លាស់ថាកែច្នៃឲ្យល្អប្រសើរឡើងបានហើយនោះគឺរូបអ្នកផ្ទាល់ទោះជាអ្នកនៅក្នុងគន្លងផ្លូវមួយក៏ដោយចុះអ្នកនឹងត្រូវជន់ពីលើប្រសិនបើអ្នកគ្រាន់តែអង្គុយនៅទីនោះព្រះដាក់បន្ទុកដ៏ធ្ងន់ឲ្យក៏បានបង្កើតស្មាឲ្យអ្នកដែរការខិតខំប្រឹងប្រែងដល់នឹងណូនិងកំហុសរឿយគឺជាជំហានដ៏រឹងមាំទៅរកការឆ្លាតវៃអ្នកមានជោគជ័យមិនដែលបោះបង់ហើយអ្នកបោះបង់មិនដែលជោគជ័យពេលវេលាដែលបាត់បង់ទៅរកមកវិញមិនបាននោះឡើយអ្នកដែលមិនព្រមផ្លាស់ប្ដូរខ្លួនឯងទោះជាគម្រោងមួយយ៉ាងល្អប្រសើរក៏មិនអាចនាំខ្លួនឯងទៅកាន់ទីដែលល្អជំរើសគឺជាកម្មវត្ថុនៃព្រេងវាសនាគ្មានអ្វីធំដុំដែលអាចសម្រេចទៅបានដោយគ្មានការអបអរដោយស្រួចស្រាលនោះទេជីវិតគឺជាឆាកកំសត់សម្រាប់អ្នកដែលដឹងថាជាឆាកកំ pl ែងសម្រាប់អ្នកដែលគិតការងារដ៏ថ្លៃថ្នូរនីមួយពីដំបូងទីដូចជាមិនអាចនឹងធ្វើទៅកើតខ្ញុំមិនក្រោកចេញពីកន្ទេលទេខ្ញុំនឹងចាញ់ការប្រយុទ្ធក្រេដេកគឺជាគុករបស់មនុស្សខ្ជិលខ្ញុំមិនយកចិត្តទុកដាក់នៅក្នុងការរកលុយឲ្យបានពីច្រើនតែម្យ៉ាងនោះទេក៏ប៉ុន្តែខ្ញុំយកចិត្តទុកដាក់នៅក្នុងការរស់នៅឲ្យបានច្រើនភាពជាអ្នកដឹកនាំតែងតែទេទៅរកអ្នកដែលអាចក្រោកឈរហើយនិយាយអំពីអ្វីដែលគេគិតឃើញនៅមហាវិទ្យាល័យអ្នកអាចដឹងសិស្សណាប្រឡងបានពិន្ទុល្អជាងគេហើយនឹងការទៅសាលាក៏ប៉ុន្តែអ្នកមិនអាចថាត្រូវថាអ្នកណាជាមនុស្សល្អជាងគេនោះទេ
គឺរឿងនេះហើយដែលធ្វើឲ្យខ្ញុំព្រួយបារម្ភអំពើចិត្តយកតែមែនទែនក៏ប៉ុន្តែយើងមិនទទួលគតិបណ្ឌិតដោយឯងនោះទេយើងត្រូវតែស្វះស្វែងដោយខ្លួនឯងនៅលើដំណើរផ្លូវដែលគ្មានអ្នកណាធ្វើជំនួសយើងនោះឡើយជាការពិតដែលមិនអាចប្រកែកបានមនុស្សពីរនាក់មានមុខរបរដូចគ្នាច្រើនតែមិនអាចត្រូវគ្នានោះឡើយនៅក្នុងបណ្ដាអំពើអាក្រក់ពីរត្រូវរើសយកមួយណាដែលស្រាលជាងគេសេចក្តីត្រូវការវាគ្មានទម្លាប់នោះទេនៅក្នុងโลกនេះមានអ្វីគ្រប់យ៉ាងសម្រាប់សេចក្តីតម្រូវការមនុស្សគ្រប់គ្នាក៏ប៉ុន្តែវាមិនគ្រប់គ្រាន់ទេសម្រាប់ការលុបលុនរបស់បុគ្គលម្នាក់ពេលវេលាតែងតែផ្លាស់ប្ដូរជានិច្ចមនុស្សយើងតែងតែផ្លាស់ប្ដូរទៅតាមពេលវេលាក៏ដូច្នោះដែរកំហុសដែលអាក្រក់និងសាហាវបំផុតនោះគឺការមិនស្គាល់កំហុសនោះឯងអ្នកណាដែលចង់បានសេះគ្មានកំហុសត្រូវដើរជើងទទេមិនមែនរាល់ការពិចារណាទេដែលបង្រៀនមនុស្សធ្វេសប្រហែសគឺការខូចខាតទាំងឡាយដែលបណ្ដាលមកពីមនុស្សធ្វេសប្រហែសដែលជាអ្នកបង្រៀនបើគ្មានប្រាក់សម្រាប់ជួលបកចង់ក៏គ្មានដែរបើឯងមិនអាចធ្វើជាស្ដេចបានទេឯងត្រូវធ្វើជាគ្រូពេទ្យតើអ្នកដឹងទេមនុស្សភាគច្រើនប្រើ 2% នៃសក្តានុពលតម្រេះបញ្ញារបស់គេតើវាពិតជាច្រើនដល់ម្លឹងឬអ្នកខ្លះប្រើមិនដល់ 1% ផងរៀងរាល់ទិវាគឺជាជីវិតថ្មីមួយសម្រាប់អ្នកដែលមានគតិបណ្ឌិតម្នាក់រៀងរាល់ថ្ងៃគឺជាឱកាសថ្មីមួយសម្រាប់មនុស្សម្នាក់មនុស្សល្អដែលបានមកពីគេបានគិតទៅដល់គតិបណ្ឌិតដោយឆ្លងកាត់ការបរាជ័យអ្វីដែលអ្នកខ្លាចញញើតញញើមនឹងធ្វើនោះគឺជាសញ្ញាយ៉ាងច្បាស់លាស់មួយនៃកិច្ចការជាបន្តដែលអ្នកចាំបាច់ត្រូវតែធ្វើលំអនៅត្រឹមតែលើស្បែកទេអាក្រក់កប់ជ្រៅដល់ឆ្អឹងដោយខ្មែរយើងហៅថាអាខ្មៅទាំងឆ្អឹងបានន័យថាចិត្តនឹងវាខូខើខ្មៅរហូតទៅដល់ឆ្អឹងទៅទៀតកុំចេះតែនៅក្នុងផ្លូវសាធារណៈជារហូតចេញពីផ្លូវដែលត្រួសត្រាយហើយនោះហើយលូកចូលនៅក្នុងព្រៃអ្នកប្រកាសជានឹងជួបអ្វីដែលអ្នកមិនដែលបានឃើញពីមុនមកទេពេលទ្វារនៃសុភមង្គលមួយបានបិទទៅទ្វារមួយទៀតក៏បើកឡើងក៏ប៉ុន្តែជានិច្ចកាលយើងមើលយូរពេកចំពោះទ្វារដែលបិទដែលធ្វើឲ្យយើងមិនអាចមើលឃើញទ្វារដែលបានបើកសម្រាប់យើងនោះទេពេលណាដែលអ្នកបានធ្វើកំហុសអ្វីមួយទទួលសារភាពទៅបើមិនដូច្នេះទេគឺអ្នកបានធ្វើរឿងរ៉ាវកាន់តែធ្ងន់ធ្ងរទៅហើយរវាងការជំរុញនិងការឆ្លើយតបមានចន្លោះមួយដែលនៅក្នុងចន្លោះនោះមានសេរីភាពសម្រាប់ការជ្រើសតបនៅក្នុងជម្រើសទាំងនោះមានការរីកចម្រើននិងសុភមង្គលរបស់យើងចំណេះវិជ្ជាគឺសមត្ថភាពនៅក្នុងការស្ដាប់នៅអ្វីស្ទើរតែទាំងអស់ដោយមិនបាត់បង់ចរិតនិន្នាឬទំនុកចិត្តមកលើខ្លួនឯងសមរភូមិដ៏ធំបំផុតនៃជីវិតត្រូវបានប្រយុទ្ធជារៀងរាល់ថ្ងៃនៅក្នុងបរិបេះដូងដ៏ស្ងាត់ជ្រងំរបស់យើងវាងាយមិនគួរឲ្យជឿបានពីការត្រូវជាប់នៅក្នុងអង្គប់នៃសកម្មភាពនៅក្នុងការរវល់នៃជីវិតដោយខំប្រឹងប្រែងធ្វើការកាន់តែខ្លាំងឡើងនៅក្នុងការឡើងកម្មចន្ទានៃភាពជោគជ័យដើម្បីគ្រាន់តែរកឃើញថាគឺជាការផ្អែកទៅលើជញ្ជាំងដែលខុសធ្វើជាពន្លឺកុំជាការកាត់ក្តីធ្វើជាគំរូកុំជាការរិះគន់ធ្វើជាចំណែកនៃដំណោះស្រាយកុំធ្វើជាចំណែកនៃបញ្ហាមតិយោបល់របស់អ្នកទៅលើរឿងអ្វីមួយ
vô từ lời rụp nè ông coi nơi cần lại nà mắc phi lò dưỡng tay tay bầm rong ruột trình đấy có bàn tay mình tại bàn cầm bông ruột nơi mền tên nụt lời dưỡng tay tay bẩn dối chấm bồ sát thì nạ chôn thả cả cặp chớ nâng nom ở miền po vị bác acron á chấm bồ nè để bàn phơ chấm bồ cua sa nè nụประเทศแหนนู้นั่งจะปูมนุษย์มันนี้ในขนมสักกอลกแตงมูลจักรวาลนี้เมียนตำแหน่งตำโน้งตัวเป็นตำหมอกประสันบยังเมียนตกสาวในเส้นเทียนในพิภพโลกก็ตัวตกสาวโดยเนียได้สมได้เปรมหาโฆษณาแดบโกคลาสระวังในขนมเสกได้กรบเราโหดดอเมียนกุมดัดหามนุษย์แต่งลายมันไตรกรบเนี่ยนี้เนี่ยนู้แต่ไตรเทอร์เสกได้กรบยืงกึศธาเนี่ยตั้งอ่อนนู้เคยยืงเราไม่สมเปะเทอร์เสกได้กรบไตรปิจารณาเสกได้หลัดอ่อนระบาดจัดปรุธากรุบขเนียเทอร์การกรบเจียประจำบาจูประเทศนามันเนี่ยได้ทรอบเทอร์การกรบให้เป็นนู้แกเหมือนบ้านสมได้การกรบก็อาจทั้งทนาอ่อนจัดคือเสกได้ประการขลุ่นให้จิกาสระบังจมปัวกาโกรบแดดดตีโดยไตรได้ไอ้มอดจมวยคลังขดามบัดในจงสันตุระบอบในเปลี่ยนกดโดยชนได้อาแกบันดัดทอมจาบุตรสวงปิดท้ายคำเรียนดับใบบานสัญญาบ้านบำรองแจ้งเทวกาบานเทวกาสันซอมลอยบำรองดังประปุนบานประปุนให้คำสันซอมลอยบำรองโกนนังเปจ่าเทวกาลิงเกิดเปจ่าสันจำลอยบ่มรองสลับบ่มรองแต่ระหดหนึ่งจนกายังปล่อยจะดูในขนมดมหน้าแต่เมื่อประสาทองโกคือเตยจับดามเจงปีเปเจงตื่นใกล้หรือบองเตะแนะดำเชื้อคือจังบานพลายกาก็บรรแต่กาก้อยก้นสลักเชือหลุดหล่อรอไงเต้ได้จีบัดดับเปิดประกาศเนะตัดบ่าเมียนตีมุ้ยสำหรับการทอดเป็นโจลโดยคณินี้ได้ชีวิตมนุษย์ไตรแต่กำหนดโกดได้ไอ้บานฉบับหล่อถ้าตาชีวิตนี้จองบานเอาไว้ไอ้ประกาศเมื่อมนุษย์จรานะความเฟื่อกาตั้งปีกไม่ดอกจ่าก็บรรแต่ดอกกิสัวธาจิตนี้จองบานเอาไว้คล้าเกกระโดดชไลมันเคยโดยฉะนั้นกูก็ได้บานประมุขทานในขนมชีวิตนี้จังบานเอาไว้คล้าเตียงมาดองมุ้ยถ้าบานสำหรับเอาไว้คล้าให้เนื้อซอสเอาไว้คล้าเตียนสมนัวจมปัวโกดได้ระบอแหนถัดตาโกดได้หนูเมียนพอป้าปอตดอชีวิตนังสิกได้ซอกระบอแหนดเต้ได้หรือเตหรือกับป้าปอตดอกาโคดขาดพอประยาวจิตมีแต่พุ่มระบอคลวนได้หรือเตตาภายในการหนูช่วยแต่คลวนไอ้หรือก็อาจช่วยดอเต้คลาได้แต่ประเทศเนี้ยนั่งตัวบานจมนายปริกรรมเอาไว้คลาปีเนี้ยกล้อยได้บานคัดคอมปรังปรายเถื่อกาใบใดใบเชิงดำใบบานเอาไว้เดินแหนจังบานไฮนุใต้ใบมันโปร่งริกรีตัวโยกเตชีวิตเนี้ยนั่งเตอเนื้อฮอตเอาไว้ง่ายในขนมสับเพียบดอกกอมสอดกอมรมเปิ้งทาชีวิตนี้เมียนยุติโทไอสอในขนมโลกนี้เมียนเตยุติโทเมียนตรำแต่ก้าตัวโยกหากโดยจิบจมเรียงได้ในใจท้ายุติโทเมียนเตสมรับเนสมอการตำลายโจกใจในชีวิตเนี้ยตามกลมรัดเดนเมียนสิ่งใดสกสารตรานสกปรกนั่งสเพะแมงโกสิ่งใดสนะฮะนั่งกลัวสารู้ในขนมชีวิตมวยได้มันเตยได้กล้อยหนุเตเตยหมู่หมดอ้องไอคลาหานเปกระเล็กเมื่อชีวิตกันลองหมอกยังจานแต่ได้กล้อยจะปัวเอาไว้ได้ยังเฟื่อมันบานเจียงเอาไว้ได้ยังบานเฟื่อรู้ในขนมชีวิตเอาโดยเชี่ยวเตียนสับมวยมันเป็นโดยจิกาทัดที่ใบปั่นโยลมวยเตเปเวเลียติกนะเนี่ยขมิ้นเปปั่นโยลสำหรับบุคคลนะได้มันจังโยลหนุเตกรมจิตใจเรื่องรู้บังคับเอาเนี่ยเดตีรู้เตยตามรูปบีบระบอดเนี่ยก็เนื้อเอาไว้เดเนี่ยจังเฟิร์มบนสลับไอ้บ้านมาเพ่ปรำมุกดัดตามกระบบ
ហើយបើកមើលឲ្យបានញឹកញាប់ជីវិតមិនមែនជារឿងមានប្រៀបល្អនៅក្នុងអ្នកដទៃទេក៏ប៉ុន្តែគឺជាការលេងបៀដែលអ្នកចេះកាន់បានល្អបើមនុស្សចេះឲ្យតម្លៃដល់របស់ដែលមានហើយចេះស្គាល់ហើយហ៊ានប្រើពាក្យថាល្មមគេប្រហែលជាបានលហើយលហើយនៅក្នុងចិត្តច្រើនក្មេងកងវាគោឆោតល្ងងខ្លះចេះតែដេញគោឆ្លងពីស្រែមួយទៅស្រែមួយព្រោះវាសម្លឹងទៅស្រែខាងមុខឃើញស្មៅមានពណ៌ខៀវជាងស្មៅនៅក្នុងស្រែដែលកំពុងតែវាឈរជានិច្ច Grass always green at the other side ជីវិតប្រៀបដូចជាការដើរឆ្លងស្ពានមិនអាចទៅសង់ផ្ទះហើយក្រាញនានានៅលើស្ពានទេការភ័យព្រួយខ្លាចចាស់ស្លាប់ដោយមិនព្រមយល់ពីសង្ខារធម៌គឺកំពុងសង់ផ្ទះនៅលើស្ពានរីឯអ្នកដឹកនាំដែលក្រាញក្នុងអំណាចក៏កំពុងតែសង់ផ្ទះនៅលើស្ពានដែរផ្លូវទៅកាន់ករណីយកិច្ចស្ថិតនៅជិតជានិច្ចក៏ប៉ុន្តែមនុស្សភាគច្រើនទៅរកផ្លូវនោះនៅទីឆ្ងាយត្រូវធ្វើអ្វីដែលខ្លួនត្រូវធ្វើមានរឿងរ៉ាវអ្វីក៏មានទៅចោះអំពើពុករលួយរបស់វីរៈជនគឺជាអំពើពុករលួយដ៏កំណាចអាក្រក់បំផុតសង្គ្រាមនៅក្នុងស្រុកគឺជាសំណាងរបស់សត្រូវមានតែម្នាក់ឯងប្រសើរជាងមានគ្នាដែលមិនល្អគេមិនប្រៀបធៀបមនុស្សទៅនឹងដំរីនោះឡើយច្បាប់ធូររលុងពេកគ្មានអ្នកគោរពច្បាប់តឹងតែងពេកគ្មានអ្នកណាអនុវត្តការពិសោធន៍គឺជាសាលារៀនមួយដែលមេរៀនគ្រប់យ៉ាងធ្វើឲ្យចំណាយសហុយច្រើនណាស់អាណិតមេត្តាចំពោះសត្រូវគឺគ្មានអាណិតមេត្តាចំពោះខ្លួនឯងទំនៀមទម្លាប់ជាស្ដេចត្រួតត្រាលើពិភពលោកនៅស្ថានព្រះអាទិទេពក៏ដូចជាស្ថានមនុស្សលោកដែរគេមិនអាចចង់បានអ្វីដែលគេមិនស្គាល់នោះឡើយគេតែងតែលោតចូលនៅក្នុងភ្លើងជារឿយៗដើម្បីគេចឲ្យផុតពីផ្សែងប្រាជ្ញាបាធីទុនខ្សោយដែលមានអំណត់អត់ធន់បានជោគជ័យជាងប្រាជ្ញាស្មារតីខ្ពង់ខ្ពស់បំផុតតែគ្មានអំណត់អត់ធន់សុភាសិតអេស្ប៉ាញគ្មានទ្រឹស្ដីឯណាប្រសើរជាងការស្នេហាជាតិមាតុភូមិរបស់ខ្លួនឡើយបើឯងយល់ថាជាករណីកិច្ចពិតប្រាកដមែនឯងត្រូវតែធ្វើករណីកិច្ចណាដែលនាំឲ្យឯងស្លាប់ក៏ឯងត្រូវតែហ៊ានស្លាប់អ្វីដែលក្មួយដឹងកុំនិយាយទាំងអស់ឲ្យសោះអ្វីដែលឯងឮកុំជឿទាំងអស់ឲ្យសោះអ្វីដែលឯងធ្វើបានកុំធ្វើទាំងអស់ឲ្យសោះសុភាសិតប៉ូទុយហ្គាល់នៅទីផ្សារមានស្បែកកូនជៀមលក់ច្រើនណាស់សន្ធឹកសន្ធាប់ជាងស្បែកចចកបើឯងមិនអាចចូលតាមទ្វារស្នេហាបានទេឯងត្រូវចូលតាមទ្វារលុយសុភាសិតអារ៉ាប់អ្នកដែលមានការពិសោធន៍ស្គាល់បញ្ហាជាងអ្នកដែលចេះគន់គូដំរីជើង4គង់មានផ្្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់មានផ្លេចគោលដៅមិនមែនសត្វតែជាចំណុចសម្រាប់ទៅដល់នោះទេផ្ទុយទៅវិញគឺជាចំណុចសម្រាប់ដើរសម្ដៅទៅរកសុភាសិតបារាំងគេមិនយកអន្ទាក់ដដែលទៅចាប់ចចកដដែលនោះទេត្រូវការកម្លាំងចិត្តដ៏មាំមួនដើម្បីទទួលស្គាល់សុភមង្គលពេលជួបគ្នាយើងច្រើនតែសួរថាសុខសប្បាយទេជាចម្លើយច្រើនតែឮថាសុខតែមិនសប្បាយនេះគឺជាការសារភាពនៃការចោះចាញ់មួយទម្លាក់ចោលនៅអ្វីដែលខ្លួនមានដោយមិនបាច់គិតរត់តាមរកសុភមង្គលក៏ដូចជាការរត់តាមស្រមោលខ្លួនឯងសុភមង្គលមានស្រាប់ទៅហើយនៅក្នុងទ្រង់អ្នកដែលគ្រាន់តែបានទទួលឬមិនបានទទួលសុភមង្គលមិនមានសម្រាប់មនុស្សខ្សោយដែលជឿគេងាយមិនច្បាស់លាស់ទេដើម្បីទទួលស្គាល់សុភមង្គលត្រូវការសេចក្តីក្លាហានអំណត់អត់ធ្មត់ភាពស្វិតស្វាញសេចក្តីព្យាយាមសមាធិភាពរឹងប៉ឹងភ
ភាពឃ្លាវខ្លាការអត់ឱនសុឆន្ទៈស្មារតីពលសម្បទានិងការលះបង់ជាដើមព្រះភិក្ខុខៀវជុំបានមានឋានៈដីកាថាជីវិតគឺជាសោកនាដកម្មសម្រាប់មនុស្សដែលអាស្រ័យសញ្ញាហើយជាសុខនាដកម្មសម្រាប់អ្នកអាស្រ័យបញ្ញាជីវិតមានរឿងសោកសៅពីរប្រការមួយមិនបានសម្រេចទៅតាមសេចក្តីប្រាថ្នាប្រការពីរបានសម្រេចទៅតាមសេចក្តីប្រាថ្នាហើយក៏មិនបានសុខលោក George Bonds ក៏បាននិយាយថាសុភមង្គលគឺមានគ្រួសារដ៏ធំមួយដ៏គួរជាទីស្រឡាញ់ដ៏យកចិត្តទុកដាក់ដ៏ជិតស្និទ្ធដែលរស់នៅក្នុងមួយដែរសុភមង្គលគឺដូចជាធម្មជាតិបានបង្ហាញអញ្ចឹងថាវាមកពីក្រៅតិចជាងដែលមនុស្សស្មានមនុស្សខ្លះនឹងបានរៀនចេះជ្រួតជ្រាបថាសម្ភារៈនិយមមិនបាននាំមកនូវសុភមង្គលទេហើយមិនបានធ្វើឲ្យមនុស្សមានគំនិតច្នៃប្រឌិតព្រមទាំងមានអំណាចផងដែរយើងស្វែងរកសុភមង្គលក្នុងការមានកម្មសិទ្ធិថាលុយកាក់ជាការសប្បាយអ្នកណាម្នាក់ជាបង្អែកយើងគ្មានអំណត់ប្រញាប់ប្រញាល់ហើយព្រួញចម្បែងតែមកពីយើងរកមិនឃើញនៅសុភមង្គលដែលយើងស្វែងរកមែនហើយយើងអាចត្រូវបានបន្លប់ដោយរបស់ឬមនុស្សដែលគួរជាទីចាប់ចិត្តខាងក្រៅខ្លួនរបស់យើងដដែលដែលពុះពេញទៅដោយការឈឺចាប់និងជាមេរៀនថាសុភមង្គលបែបនោះគ្មានភាពស្ថិតស្ថេរចេរកាលនោះទេតែយើងរកឃើញសុភមង្គលដ៏យូរអង្វែងទៅតាមរបៀបណាទៅមនុស្សដែលធ្វើអ្វីទាំងអស់ដើម្បីឆ្ពោះទៅរកសុភមង្គលគឺស្រេចតែទៅលើខ្លួនគេគឺមិនមែនមកពីអ្នកដទៃនោះឡើយសុភមង្គលគឺជារសជីវិតហើយមិនមែនជាវត្ថុទេដោយឡែកសុភមង្គលគឺមិនមែនអ្វីដែលកើតមានចំពោះយើងទេតែគឺអ្វីនៅក្នុងចំណោមអ្វីទាំងអស់ដែលកើតឡើងចំពោះយើងដែលយើងបានផ្ចង់ស្មារតីចំពោះវាសុភមង្គលនៅក្នុងជីវិតគឺស្រេចតែទៅលើគុណភាពនៃការនឹកគិតរបស់យើងសតិសម្បជញ្ញៈគឺជាសភៅចរិយាសាស្ត្រដ៏ល្អបំផុតរបស់យើងសៀវភៅនេះហើយដែលគេត្រូវសាកសួរឲ្យបានច្រើនយើងមិនត្រូវប្រមាថមើលគុណធម៌របស់មនុស្សម្នាក់តាមរយៈការប្រឹងប្រែងរបស់គេទេគឺត្រូវថឹងថ្លែងមើលសកម្មភាពធម្មតារបស់គេវិញការទន់ជ្រាយគឺការអត់ឱនចំពោះខ្លួនឯងហើយតឹងតែងចំពោះអ្នកដទៃគឺជាកំហុសតែមួយដូចគ្នាអនាគតរបស់កូនគឺជាភារកិច្ចរបស់ឪពុកម្ដាយប្រសិនបើគ្មានគុណធម៌នៅក្នុងខ្លួនសោះនោះទេកំណើតកើតមកក៏អត់ប្រយោជន៍ដែរគេមិនស្រាវជ្រាវរកការពិតប៉ុណ្ណោះទេក៏ប៉ុន្តែគឺត្រូវរស់នៅជាមួយការពិតនោះទាំងស្រុងទៀតផងមិនត្រូវធុញទ្រាន់ឬអស់សង្ឃឹមទេនៅក្នុងពេលដែលអ្នកទទួលបរាជ័យអ្នកត្រូវចាប់ផ្ដើមធ្វើសារជាថ្មីឡើងវិញសុភមង្គលវាប្រហាក់ប្រហែលទៅនឹងសត្វទាវទុកឲ្យមនុស្សទៅចិត្តវាទើបវាលោតទៅមុខទៀតថ្ងៃនេះម៉ោងនេះនាទីនេះគឺទិវាម៉ោងនាទីសម្រាប់យើងម្នាក់ឲ្យស្គាល់កត្តាថាជីវិតគឺជាការសាកល្បងនិងការអំពើខ្វះខ្វាយហើយប្រហែលជាកាន់តែសំខាន់ណាស់ទៅទៀតគឺដោយសារតែអ្វីទាំងអស់នេះឯងសុភមង្គលគឺសុខភាពល្អនិងការមិនសូវចងចាំបងអន់ចំពោះការប្រៀបខ្លួនអ្នកទៅនឹងជោគជ័យរបស់អ្នកដទៃវាគឺជាប្រភពនៃការបាត់បង់អស់សេចក្តីសុខរបស់អ្នក Bill Gates និយាយថាចូលកុំប្រៀបធៀបខ្លួនអ្នកជាមួយនឹងនរណាម្នាក់ឲ្យសោះនៅក្នុងโลกនេះបើអ្នកយកខ្លួនឯងទៅប្រៀបធៀបនឹងអ្នកដទៃអ្នកកំពុងតែមើលងាយខ្លួនឯងសុភមង្គលគឺងាយណាស់ហើយក៏ពិបាកណាស់ដែរសុភមង្គលគឺសម្លឹងមើលរឿងល្អនិងរឿងអាក្រក់នៅចំពោះពេលវេលាទាំងអស់ដែលមកដល់ទាំងក្នុងខ្លួនយើងទាំងនៅជុំវិញយើងហើយក៏ផ្ចង់សម្ដៅយកអ្វីដែលល្អពាក្យរិះគន់ដ៏ទៀងត្រង់ពិបាកនឹងទទួលយកណាស់ជាពិសេស
ពីសាច់សាលហិតមិត្តសម្លាញ់ពីអ្នកស្គាល់គ្នាបន្តិចបន្តួចឬក៏ពីមនុស្សប្លែកមុខចំពោះអ្នកដែលបង្ករឿងជាមួយអ្នកទុកពេល1ម៉ោងឲ្យចិត្តត្រជាក់សិនមុននឹងឆ្លើយបើជារឿងសំខាន់មែនទុកពេល1យប់អណ្ដាតជាអាចកន្លងបានសុកផងបានទុកផងក៏ព្រោះតែអណ្ដាតការអបសុកគឺជាជំងឺដែលមានការងារជាថ្នាំរបស់វាចំណែកល្បែងកំសាន្តកាន់តែមានប្រសិទ្ធភាពមួយគ្រាតែប៉ុណ្ណោះការនៅទំនេរជាច្រេះស្នឹមនៃដួងព្រលឹងការនៅទំនេរធ្វើឲ្យហត់នឿយដូចគ្នាទៅនឹងការសម្រាកស្ងៀមស្ងាត់ដែរពេលវេលាធ្វើឲ្យសឹករិចរិលនៅការភ័ន្តច្រឡំហើយដកខាតឲ្យលេចចេញនៅការពិតការសោកស្ដាយស្រណោះសេចក្តីស្នេហានៅបង្កើតបានសុភមង្គលនៅឡើយចំណេះដឹងបង្កើតបាននូវការពិតជំនឿមានឥទ្ធិពលទៅលើចំណង់របស់យើងគឺហេតុដូច្នេះហើយបានជាមនុស្សចូលចិត្តជឿជាងការមានចំណេះដឹងបង្ហាញវត្ថុមួយថាសមហេតុផលមិនមែនបានសេចក្តីថាវត្ថុនោះសិតតែស្របហើយត្រូវនឹងការពិតនោះទេមនុស្សយើងកើតមកសម្រាប់ជួយគ្នាទៅវិញទៅមកដូច្នេះត្រូវបង្រៀនគ្នាឬក៏ជួយគាំទ្រគ្នាទៅវិញទៅមករឿងចំនួនទាំងឡាយពុំអាចនឹងស្ថិតស្ថេរនៅយូរអង្វែងឡើយប្រសិនបើកំហុសមានជ្រុងជ្រោយតែម្ខាងមនុស្សយើងអាចមានប្រៀបជាងមនុស្សម្នាក់ទៀតក៏ប៉ុន្តែពុំអាចមានប្រៀបជាងមនុស្សទាំងអស់បានទេពេលខ្លះគេល្ងងខ្លៅចំពោះសតិបញ្ញាក៏ប៉ុន្តែគេពុំមែនល្ងងខ្លៅចំពោះការវិនិច្ឆ័យនោះឡើយមនុស្សយើងមិនដែលសប្បាយខ្លាំងពេកទេឬក៏វេទនាខ្លាំងពេកដោយមនុស្សយើងនឹកស្មាននៅក្នុងចិត្តនោះឡើយសងសឹកជាមួយនឹងមនុស្សដែលបំពានមកលើរូបយើងគឺយើងដាក់ខ្លួនយើងឲ្យស្មើទៅនឹងសត្រូវបើអភ័យទោសឲ្យគេគឺយើងលើកស្ទួយខ្លួនយើងខ្ពស់ជាងគេការងារនៃខ្លួនប្រាណយើងវាសម្រាលនៅការហត់នឿយនៃខួរក្បាលហើយធ្វើឲ្យមនុស្សក្រីក្ររស់នៅដោយការសប្បាយមានតែខ្លួនយើងទេទើបមានសមត្ថភាពធ្វើឲ្យខ្លួនយើងមានឈ្មោះល្អឡើងវិញទោះបីពីគ្រាមុនអាក្រក់យ៉ាងណាក៏ដោយយើងវិនិច្ឆ័យសម្រស់ស្ត្រីពុំមែនត្រួតពិនិត្យមើលនៅរាងកាយនៃខ្លួនប្រាណទេគឺត្រូវចាប់អារម្មណ៍ចំពោះការទាំងឡាយដែលនាងបានបញ្ចេញមករាប់លានស្មៅបង្កើតបានទៅជាវាលស្មៅរាប់លានក្របសាច់បង្កើតបានទៅជាភ្នំខ្សាច់មហាសមុទ្រកើតឡើងដោយសារដំណក់ទឹកចំណែកជីវិតមនុស្សកើតឡើងពីនាទីនិងវិនាទីទៅមនុស្សយើងអនុគ្រោះឲ្យខ្លួនយើងគ្រប់កំហុសទាំងអស់ក៏ប៉ុន្តែមិនចូលចិត្តអត់ឱនកំហុសឲ្យអ្នកដទៃនោះឡើយទឹកចិត្តសប្បុរសធម៌ពុំមែនស្ថិតនៅលើការធ្វើអំណោយច្រើននោះទេតែវាស្ថិតនៅត្រង់ថាការធ្វើអំណោយឲ្យចំពេលវេលានិងចំតម្រូវការរបស់គេដែរឬទេមានរឿងដល់អាម៉ាស់មួយបែបគឺក្នុងពេលសប្បាយរីករាយហើយស្រាប់តែយើងមើលឃើញនៅប្រការវេទនាខ្លះបើចង់បំភ្លេចនរណាម្នាក់គឺនឹកគិតដល់អ្នកនោះហើយមនុស្សកាចសាហាវក៏ដូចជាសត្វរុយដែលចេះតែហែលក្រវ៉ែលខ្លួនមនុស្សហើយនឹងទុំតែទៅលើមុខដំបៅប៉ុណ្ណោះបើសភាពថ្លៃថ្នូរជាគុណធម៌វាក៏នឹងត្រូវសាបសូន្យដោយសារអ្វីដែលមិនមែនជាគុណធម៌សភាពថ្លៃថ្នូរនឹងគ្មានតម្លៃអ្វីទាំងអស់បើវាមិនមែនជាគុណធម៌ការអានគំនិតល្អសម្រង់សដីអ្នកប្រាជ្ញនៅក្នុងលោកនិងគំនិតនឹងបណ្ដាំនេះក៏សូមស្លេះនៅត្រឹមនេះសិនសូមប្រិយមិត្តសាវនិកជនទាំងឡាយរងចាំស្ដាប់នៅការអាននេះនៅភាគបន្តជាពេលខាងក្រោយទៀតសូមអរគុណចំពោះការតាមដានស្ដាប់ដែលយកចិត្តទុកដាក់លោកអ្នកក៏អាចធ្វើការ Subscribe Channel នេះដើម្បីទទួលបាននូវការអានសៀវភៅសំឡេងមុនគេបំផុត